ហេឡូមិញដាច់បាត់អត់បាននេះផងអឺខានជេគេយូខានហិគុនយូច្រឡំមិនមែនជេទេខ្ញុំអត់ដៃជេណាគេទេអឺតកតងនឹងបញ្ជូនពលករទៅក្រៅប្រទេសបច្ចៈថាជាប្រទេសអភិវឌ្ឍឥឡូវយើងមើលប្រទេសសង្ហបុរីខ្ញុំនៅនឹងឯងប្រទេសអភិវឌ្ឍចាប់ពីខ្សាច់ឡើងទៅខ្ញុំសង្ស័យថាប្រទេសហ្នឹងប្រហែលជាបញ្ជូនពលករទៅធ្វើកាជះបរទេសមិនដឹងថាមួយខែប្រហែលសែនប្រហែលលាននេះឯងបានប្រទេសគេអភិវឌ្ឍដល់ថ្នាក់ហ្នឹងតើមែនការបញ្ជូនពលករទៅក្រៅប្រទេសជាការបញ្ជាក់ថាជាចលករមួយជំរុញឲ្យមានសេដ្ឋកិច្ចរីកចម្រើនសេដ្ឋកិច្ចពុះហើយឈានដល់ការអភិវឌ្ឍកាពិតវាគ្រាន់តែជាលេសរបស់ពួកអសមត្ថភាពអត់មានសមត្ថភាពក្នុងការអភិវឌ្ឍប្រទេសជាតិយូរយូរទៅប្រើភាសាថាអញ្ចឹងឈួតនេះឈួតមែនមួយរយៈនេះតាំងពីរំលាយគណៈបកប្រឆាំងមកការនិយាយរបស់ពួកមន្ត្រីដូចជារៀងចង់ភ្លាវបាទប្រទេសមួយដែលមានការអភិវឌ្ឍគេសំដៅលើខួរក្បាលផ្នែកគំនិតចំណេះវិជ្ជារបស់ប្រជាពលរដ្ឋនោះនៅក្នុងប្រទេសនោះវាមិនសំខាន់ណាស់ណាទេអាការធ្វើអាគីខ្ពស់អាគីអីអស់ហ្នឹងបើសិនជាប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមហ្នឹងនិយាយតដើមគ្នាអត់មានសីលធម៌អត់មានវិន័យអត់ចេះគោរពគ្នាមន្ត្រីរាជការក្នុងប្រទេសហ្នឹងប្រព្រឹត្តអំណាចគៀបសង្កត់អ្នកទុនខ្សោយតើអាចរស់បានដោយក្តីសុខទេយើងមិនបាច់និយាយដល់ការអភិវឌ្ឍទេយើងមិនបាច់និយាយដល់ប្រទេសរីកចម្រើនជឿនលឿនទេខ្ញុំនិយាយថាប្រទេសរីកចម្រើនជឿនលឿនប៉ុណ្ណាក៏ដោយសំខាន់សេចក្តីសុខក្នុងការរស់នៅក្នុងសង្គមបាទភាសាភ្លើភ្លើមួយចំនួនខ្ញុំថាគួរតែមិនបាច់និយាយចាញ់មកទេវាម៉ែណាតាល់តែរុញពលករទៅធ្វើកាជះឲ្យបរទេសបានជាការប្រវត្តិម៉ែណាវាមិនដែលមានរដ្ឋាភិបាលប្រទេសណាដែលសប្បាយចិត្តឲ្យឃើញជនជាតិខ្លួនឯងឈាមជ័រខ្លួនឯងទៅធ្វើពលករបម្រើបរទេសទេចាប់ពិតខ្ញុំអត់ចង់និយាយទេប៉ុន្តែខ្ញុំឃើញព័ត៌មានហាក់ដូចជាហួសហេតុពេកប្រទេសមួយមានការអភិវឌ្ឍប្រទេសមួយមានសក្តីសុខលុះត្រាតែពលរដ្ឋក្នុងប្រទេសហ្នឹងរួមទាំងមន្ត្រីឯកការសាធារណៈរួមទាំងគណៈរដ្ឋាភិបាលចេះគោរពច្បាប់ជាធំច្បាប់ធានាសពគ្រប់បែបយ៉ាងទាំងកត្តាសិលធម៌ទាំងកត្តាសុជីវធម៌ទាំងកត្តាច្រើនណាស់នៅក្នុងសង្គមច្បាប់ជាអ្នកធានាយើងគោរពច្បាប់សង្គមយើងមិនមែនគោរពច្បាប់ទេត្រូវឲ្យអ្នកទូចគោរពអ្នកធំត្រូវឲ្យរាជគោរពមន្ត្រីការពិតអត់មានអ្នកណាត្រូវគោរពអ្នកណាគោរពតែច្បាប់គឺបានហើយមិនគោរពអីផ្សេងទៀតទេតែគោរពច្បាប់គឺធានាបានសិលធម៌ធានាបានក្រមសិលធម៌ធានាបានសពគ្រប់បែបយ៉ាងនៅក្នុងសង្គមណាអាហ្នឹងរឿងមួយកាត់ដាច់ដល់ឡែកទី2រឿងសេចក្តីសុខមនុស្សរស់នៅគឺយើងត្រូវការសេចក្តីសុខសេចក្តីសុខសំខាន់ណាស់ហើយសេចក្តីសុខរបស់មនុស្សមិនថាក្នុងក្រុមគ្រួសារមិនថានៅក្នុងសង្គមមិនថាក្នុងបរិបទនយោបាយទេសេចក្តីសុខវាកើតឡើងអំពីសីលធម៌ចំណេះដឹងពុទ្ធិដែលពួកគាត់អនុវត្តក្នុងការរស់នៅប្រចាំថ្ងៃហ្នឹងហើយបើយើងជាអ្នកដែលរស់នៅប្រកបដោយការប្រកបវិជ្ជាជីវៈត្រឹមត្រូវយើងរស់នៅដោយភាពជាអ្នកចេះដឹងច្បាស់ណាស់ថាការរស់នៅរបស់យើងនាំមកនៅសេចក្តីសុខបាទសេចក្តីសុខផ្ដើមចេញជាពីរអ្នកទាំងអស់គ្នាហើយសេចក្តីសុខ
នៅក្នុងប្រជាជាតិមួយខ្មែរគឺសាមគ្គីគ្នាប៉ុន្តែខ្មែរបច្ចុប្បន្នមានអ្នកខ្លះតែអុជធូបនៅកោវត្តដើម្បីសុំក្តីសុខទាំងខ្លួនឯងមានតែគំនិតបំបែកបំបាក់ជន់ឲ្យអ្នកនេះលិចឲ្យអ្នកនោះលិចដើម្បីអីដើម្បីខ្លួនឯងធំចាត់ទុករាសគោកបីដូចគោរីកបីអញ្ចឹងចាត់ទុកប្រជាប្រដ្ឋដូចគោរីកបីអញ្ចឹងបាទដើម្បីអីស្រវាយកអំណាចរៀងខ្លួនអ្នកនយោបាយសុខខ្មែរភិកច្រើនណាឥឡូវខ្ញុំមើលមានអ្នកខ្លះចូលចិត្តចោតអ្នកនេះចោតអ្នកនោះលៀបពណ៌គេថាអញ្ចេះថាអញ្ចោះដើម្បីឲ្យគេបោះឆ្នោតឲ្យខ្លួនឯងយកប្រជាប្រិយភាពអ្នកខ្លះវិញប្រើវិធីអញ្ចេះអញ្ចោះដើម្បីគៀបកុំឲ្យគេមានប្រជាប្រិយភាពលើសខ្លួនបាទសពគ្រប់បែបយ៉ាងសពគ្រប់បែបយ៉ាងឲ្យចោតកោតតែចេះហ៊ានអួតទៀតហ្នឹងហើយកោតតែចេះហ៊ានអួតទៀតការពិភពមិញខ្ញុំឃើញគេនិយាយថាប្រទេសការនាំពលករចំណាក់ស្រុកកាន់តែច្រើនគឺជាការជួយឲ្យប្រទេសយើងមានសេដ្ឋកិច្ចកាន់តែលូតលាស់ល្អអញ្ចឹងពួកសិង្ហបុរីពួកឌូបៃពួកអារ៉ាប់ពួកអីគេកសាងខាងពីបាតដៃទៅទេនេះអាប្រទេសមួយនេះអាប្រទេសមួយនេះមានស្អីវាប្រទេសមួយហ្នឹងពីមុនស្រីខូចតើហ្នឹងហើយបានតលីខ្វាន់យូហ្នឹងមកតើណាដោយសារអីគេគោរពច្បាប់ប្រទេសហ្នឹងគេគោរពច្បាប់មិនមែនប្រទេសហ្នឹងនាំពលករទៅក្រៅប្រទេសបានគេរីចម្រើនដល់សពថ្ងៃហ្នឹងទេកុំនិយាយភាសាភ្លើបែបហ្នឹងសម័យហ្នឹងហើយមនុស្សស៊ីម៉ាយនឹងត្រឡោកឯណាមកនិយាយប្រភ្លីអញ្ចឹងមនុស្សធុនហ្នឹងកោតតែឲ្យកាន់កិច្ចការប្រទេសជាតិខ្មែររីកចម្រើនមែនលុះត្រាតែអ្នកកាន់កិច្ចការប្រទេសជាតិអត់មានមនុស្សធុនឈួតបែបហ្នឹងបានខ្មែរអាចរីកចម្រើនទៅមុខហើយមួយទៀតខ្មែរអាចរីកចម្រើនបានលុះត្រាតែប្រជាពលរដ្ឋនៅក្នុងប្រទេសកុំបណ្តោយអាមនុស្សឈួតបែបហ្នឹងនិយាយភាសាបែបហ្នឹងបានបន្តទៅទៀតបានខ្មែរអាចរីកចម្រើនទៅមុខបានទី1ប្រជាពលរដ្ឋក្នុងប្រទេសខ្មែរតោះតែមិនអោបណៃមើលមនុស្សធនមន្ត្រីដែលខលខូចជីសេះលែងណៃទី2ពួកមន្ត្រីធនខលខូចអស់ហ្នឹងមិនត្រូវមានតួនាទីក្នុងដំណែងការងាររដ្ឋអាហ្នឹងមិនអាចរីកចម្រើនបានអាហ្នឹងមិនអាចរីកចម្រើនបានបាទមានអាណាយូទៅជាស្អីទៅជាស្អីនិយាយប្រឆាំងបន្តិចក៏មិនបាននិយាយរិះគន់គេថាប្រឆាំងនិយាយរិះគន់គេថាប្រឆាំងអាហ្នឹងទៅជារឿងហួសហេតុទៅជារឿងហួសហេតុហើយបើភាសាខ្លួនឯងនិយាយវាស្ដាប់អត់បានអាលេងមិនដឹងជាភាសាអីគេភាសាស្ដាប់មិនបន្តិចនេះគឺឆ្កងតែជាមកមិនបាច់ថាពីជាភាសាអ្នកចេះដឹងអីទេមិនថាជាភាសាបញ្ញវន្តភាសារហូតដល់មន្ត្រីតែនិយាយឥឡូវអត់ដឹងសាលអីបាទអាហ្នឹងរឿងមន្ត្រីអស់លោកមួយចំនួននៅស្រុកខ្ញុំអស់ចាបាទអស់ចាមែនតើហ្នឹងអាហ្នឹងជាសំណួរដែលខ្ញុំដាក់សួរតើប្រទេសរីចម្រើននៅលើលោកហ្នឹងគេបញ្ជូនប្រជាប្រដ្ឋគេឲ្យតែធ្វើកាចះបរទេសដែរឬក៏យ៉ាងណាអាហ្នឹងខ្ញុំនិយាយរីគុណហើយចាំតែម្ដងហ្នឹងហើយតិចថាការនិយាយរបស់ខ្ញុំញុះញង់ឯណាអត់មានញុះញង់ឯគ្រាន់តែសួរថាណាសួរមិនមែនម្នាក់ពីរនាក់ឯដែលនិយាយភាសាបែបហ្នឹងអស់លោកមន្ត្រីធំច្រើនអ្នកដែលនិយាយភាសាបែបហ្នឹងច្រើនខ្ញុំគេកាត់សម្គាល់មើល4 5អ្នកបាទខ្ញុំប្រាប់មនុស្សរស់នៅត្រូវការភាពថ្លៃថ្នូរត្រូវការភាពសុខដុមរមនាមិនចង់បែកបាក់គ្រួសារទេបើមានជម្រើសនៅក្នុងស្រុកល្អគ្មានអ្នកណាចង់ទៅចំណាក់ស្រុកធ្វើការឲ្យបរទេសគេមើងងាយដូចឆ្កែដូចឆ្មានឹកបងប្អូននឹកម៉ែឪធ្វើការអ្នកខ្លះវិញរហូតដល់កៀងមេដងស្លាប់នៅបរទេសងាប់ខ្មោចមិនបានមកងាប់លើមាតុភូមិខ្លួនឯងផងអាប្រទេសនេះអត់មានអីអស្ចារ្យទេគ្រាន់តែជាប្រទេសខ្វាច់មួយបើធៀបជាមួយនឹងប្រទេសយើងមានសពគ្រប់បែបយ៉ាងខេត្តកោះកុងស្អាតល្អដាច់ខេត្តមណ្ឌលគិរីស្អាតដូចកំនូចកំពង់សោមមានសមុទ្រផែទឹករាក់ផែទឹកជ្រៅមានសពគ្រប់បែបយ៉ាងអាប្រទេសនេះគ្មានអីអស្ចារ្យទេ
ប្រទេសនេះយកអីទៅប្រៀបមួយខ្មែរខ្ញុំមិនមែនមើងងាយប្រទេសគេទេខ្ញុំនិយាយតាមការពិតហេតុអីបានគេអាចរីកលូតលាស់បានសេដីពេរបស់ប្រជាបរតប្រទេសគេពោះប្រទេសគេទូចប៉ុន្តែខ្លាំងគេរីកលូតលាស់បានដោយសារជនជាតិរបស់គេចេះសាមគ្គីភាពគ្នាគេមិនមែនតនីអង្គុយតែនិយាយដើមគ្នាទេណាតែនិយាយដើមគ្នានោះក៏មិនលោកច្បាប់ដែរអានោះរឿងប្រជាបរតណាគេមិនមែនជាប្រទេសមួយដែលមានមន្ត្រីគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនទេហ្នឹងហើយអញ្ចឹងហើយបានគេអាចរីកចម្រើនបានបើប្រទេសយើងទាល់តែមានមាសទៀតទោះប្រទេសយើងមានមាសក្នុងដីក៏ដោយហើយសូវងាប់មិនបានស៊ីមាសហ្នឹងទៀតអាបរទេសដែលនៅជិតខាងវាចង់ឆ្លៀនពៀនឆ្លៀនពៀនយកអាកខ្មែរនេះឯងនឹងងាប់ផ្លិចមានសល់ដើម្បីបំរើមហិច្ឆតាបរទេសនេះបរទេសណាគ្មានណាមកសម្លាប់ខ្មែរទេមានតែបរទេសដាក់មនោគមប្រើខ្មែរឲ្យសម្លាប់គ្នាតាមរយៈបំភាន់អំណាចតដើមឲ្យខ្មែរតដើមអំណាចគ្រប់គ្រងស្រុកខ្មែរខ្លួនឯងណាអានោះគឺជារឿងពិតអត់ចេះញាក់ខ្លួននិយាយតែភាសាឡេឥឡូវភ្លីភ្លឺអត់ដឹងខ្សោយអីសោះមិនគិតថាមិនមនុស្សគ្រប់គ្នាប្រជាបរតគ្រប់គ្នាជាគោជាកបីចង់លោកឯងនិយាយខុសក៏ខុសទៅចង់លោកឯងនិយាយត្រូវក៏ត្រូវទៅគេចិត្តអោបដៃឈរមើលគេចេះតែអោបដៃឲ្យលោកឯងអ្នកណាខ្ញុំមិនដឹងទេតែបើខ្ញុំតែលោកឯងនិយាយខុសខ្ញុំថាឲ្យមិនមែនមុខដូចឪម៉ែខ្ញុំទេថ្ងៃនេះខ្ញុំនិយាយរឿងចង់ញ៉ាំបន្តិចខ្ញុំអត់មានត្រូវការសិលធម៌ឯងសិលធម៌ខ្ញុំចាញ់ពីពោះខ្ញុំរិះគន់ចាញ់ពីពោះតែទួយកបានម្បានអត់ទៅទទួលយកបានម្បានអត់ទៅអានោះខ្ញុំសុំរំលឹកហើយចាប់តែប៉ុណ្ណឹងដើម្បីឲ្យយើងឃើញថាប្រទេសមួយមិនមែនរីកចម្រើនដោយផ្អែកលើការបញ្ជូនជនជាតិសាច់ឈាមឯងតែធ្វើកាចះបរទេសទេជនជាតិប្រទេសមួយជនជាតិមួយសញ្ញារបស់ប្រទេសមួយរីកចម្រើនទៅបានដោយសារប្រជាពលរដ្ឋមានការយល់ដឹងអ្នកដឹកនាំមានមនសិការមន្ត្រីមានភាពសុចរិតអ្នករកស៊ីមានភាពទៀងត្រង់បានអាចរីកចម្រើនទៅបានវាមិនមែន depend តែមួយផ្នែកមួយផ្នែកវា depend ទាំងអស់ហ្នឹងហើយបើមន្ត្រីល្អរីកអត់ប្រយោជន៍រីកកូនអង្គុយតែនិយាយដើមគេអញ្ចឹងអង្គុយតែយករឿងអត់បានការញ៉ាំនិយាយក៏វាមិនរីកចម្រើនអីទៅណាហួយដែរហ្នឹងហើយអ្នកខ្ញុំវិលៀមសូមអរគុណជំរាបលាជូនពរបងប្អូនជនរួមជាតិទាំងអស់អូ 2K3 2K4 នេះឲ្យជួបប្រទេសតែសុខភាពល្អឲ្យជួបប្រទេសតែសេចក្តីសុខសុភមង្គលហើយកុំសូវស្ដាប់ពូអស់លោកមន្ត្រីនៅស្រុកយើងគាត់និយាយពេកពេលខ្លះគាត់និយាយតែអាឡេអាឡែមិនដឹងទេគាត់និយាយតែថាទៅអ្នកនយោបាយរបស់ពួកគាត់មកប៉ែកទៅអាឡេអាឡែអាឡេអាឡែនិយាយដាក់យើងរៀសទៅយើងគូទៅយើងកបៃអត់ដឹងខ្យល់អីចឹងនិយាយអាឡេអាឡែដែរបាទអឺសម្រាប់ខ្ញុំនៅតែបន្តបេសកកម្មរបស់ខ្ញុំក្នុងការស្វែងរកអ្វីដែលត្រឹមត្រូវក្នុងសង្គមបន្តទៅទៀតអាលីបប្រឆាំងបណាយខ្ញុំអត់ដឹងទេខ្ញុំអត់ខ្វល់ខ្ញុំអត់មានខ្វល់ទេអាលីអីអាលីអើបាទព្រោះវាអាលីទៅហើយខ្ញុំខ្វល់ក៏មិនបានជួយអីមកវិញដែរហ្នឹងហើយប៉ុន្តែសំខាន់កុំបោះបង់ឱកាសទៅចុះឈ្មោះបោះឆ្នោតយើងត្រូវទៅចុះឈ្មោះបោះឆ្នោតការចុះឈ្មោះបោះឆ្នោតជាកាតព្វកិច្ចរបស់យើងមិនតែបោះអានឹងជារឿងផ្សេងតែបោះឲ្យធិចចោលទូចោលបើអញ្ចឹងទៅសេពាកជេម៉ែលើសន្លឹកឆ្នោតអានឹងស្រាច់តែយើងសិតរបស់យើងប៉ុន្តែយើងត្រូវតែចុះឈ្មោះបោះឆ្នោតវាជាការបំពេញកាតព្វកិច្ចរបស់យើងបាទអរគុណសូមគោរពលាតែប៉ុណ្ណឹង